មានបងប្អូនណាស្គាល់ផ្លែហ្នឹងអត់ចំអាផ្លែនេះមើលទៅដូចអីបងប្អូនទាំងអស់គ្នានេះមើលជួយជួយមើលមើលគ្នាមើលនេះវែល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 អានេះដូចអាច ចំដល់ពេលអត់ដែលថតកាមេរ៉ាអត់ដែលមើលមុខខ្លួនឯងខានមើលមុខខ្លួនឯងយូរដល់ពេលថតមុខខ្លួនឯងម្ដងមើលទៅមុខនៅតែអាក្រក់ដូចតែមុនអត់ដែលដំឆែបហើយនេះបងប្អូនថ្ងៃនេះដឹងសាច់ការស្អីទៅនេះដើរធ្វើស្អីគេនោះឈោងចុះឈោងឡើងឈោងចុះឈោងឡើងនិយាយរួមទៅឲ្យទៅថ្ងៃតនេនៅផ្ទះអត់ដែលស្ងៀមហ្មងបើមិនបានចេញទៅក្រៅអត់អស់ចិត្តហើយឥឡូវអាកាសធាតុត្រជាក់ប៉ុណ្ណឹងហើយឆ្លៀតចេញទៅក្រៅបានទៀតអឺសូមសរសើរហ្មងបងអាហូចបងឯងបេះអីគេទៅនងបេះអីនងមិនគុំឲ្យខ្ញុំឃើញផងតំណងឆ្ងាញ់អត់អឺបើផ្លែឆ្ងាញ់បេះមកចែកគ្នាញ៉ាំផងកុំស្ងាត់ស្ងាត់ញ៉ាំម្នាក់ឯងអញ្ចឹងអត់កើតទេបងអាអូនេះឲ្យទៅដើរមើលទេសភាពព្រៃព្រឹក្សាអ្នកតាវរណាខែនេះឲ្យមានទេសភាពអីទៀតសូម្បីតែធម្មជាតិក៏មើលទៅក៏លែងស្រស់ស្រាយដូចពីមុនដែរបងប្អូនអាច្រឡំស្រស់ស្រាយលែងស្រស់បំប្រងដូចមុនហើយវាចាប់ផ្ដើមចប់អានោះស្អីគេទៅនោះមានមេអំបៅទៀតអីហើយមេអំបៅខែនេះអត់ចេះល្ងាទេអីខ្ញុំចេញក្រៅឡើងល្ងាចងាប់ហើយនិយាយរួមទៅខែនេះលែងមានទេសភាពមើលឲ្យបងប្អូនហើយមើលទៅតាណាក៏ឃើញតែស្លឹកឈើក្រៀមក្រៀមកពិតកពិតអស់ហើយ ចំអានេះផ្លែគេចាស់បងប្អូនទាំងអស់គ្នា ចាំខ្ញុំឲ្យមើល នេះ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 មានបងប្អូនណាស្គាល់ផ្លែហ្នឹងអត់ចំអាផ្លែនេះមើលទៅដូចអីបងប្អូនទាំងអស់គ្នានេះមើលជួយជួយមើលមើលគ្នាមើលនេះវែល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 អានេះដូចអាចផ្លែច្រើនមែនតើឥឡូវជួយមើលគ្នានេះដូចអីឥឡូវគិតដូចខ្ញុំអត់អើយមើលវែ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 លចឹង អអត់ដឹងតែផ្លែដើរនេះមកដើរតាមសួនជាជាមាត់អូឲ្យឃើញផ្លែហ្នឹងមកទៅតំណងក៏ថតឲ្យបងប្អូនទាំងអស់គ្នាមើលអានេះដូចណាបងប្អូនណា បាទដូចខ្លាំងមែនតើនេះអឺហើយផ្លែអីគេអញ្ចឹងណាវេលវេលអញ្ចឹងងាប់ហ៎ហើយផ្លែច្រើនបងប្អូននេះជាមួយខ្ញុំអត់នេះឡើងរាយជារួមទៅឡើងរាយពេញដើមហ្មងរាយពេញក្រោមដើមហ្មងនេះ ស្ញះនេះផ្លែល្អល្អហ្មងដូចហ្មងបងប្អូននេះវេលវេលវេលអញ្ចឹង ហើយអានេះវិញណាដើមវាបងប្អូនដើមវាគឺធំល្អមែនតើធំហើយវែងឡើងខ្ពស់ហើយឡើងសឡូនតោះតែផ្លែវាមិនអញ្ចឹងទេ ល្អបងប្អូនណាហូផ្លែច្រើនមែនតើនេះអស់តោះមកនេះតោះតែមិនតិចមើលទៅវាដូចពេកហើយ